ួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីចង្ក្រានថ្ងៃនេះដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅធ្វើម្ហូបមួយមុខងាយស្រួលធ្វើហើយឆ្ងាញ់ទៀតតោះចង់ដឹងគ្រឿងផ្សំមានអីគេខ្លះទៅមើលទាំងអស់គ្នាគ្រឿងផ្សំយើងគឺមានដូចជាសាឡាត់ត្រសក់ប៉េងប៉ោះខ្ទឹមបារាំងសាច់គោពងមាន់ហើយនិងអណ្ដូងមីវិធីធ្វើគឺយើងត្រូវចៀនសាច់គោឲ្យឆ្អិនល្មមមកដាក់វាម្លែកសិនបន្ទាប់មកទៀតយើងដាក់ដាំទឹកជាមុនសិនម្ឡងពេលដាំទឹកហ្នឹងយើងអាចឆ្លៀតទៅលាងបន្លែដូចជាត្រសក់ប៉េងប៉ោះខ្ទឹមបារាំងបន្ទាប់មកយើងចិតវាទៅរៀបដាក់ចានឲ្យស្អាតហើយពេលទឹកពុះយើងហែកមីចូលដាក់សោះវាឲ្យឆ្អិនរយៈពេល3នាទីបន្ទាប់មកទៀតយើងស្រង់មីឲ្យស្រស់ទឹកហើយដាក់ចូលចានលាយជាមួយនឹងគ្រឿងរបស់ដូងមីដែលមានស្រាប់រួចថែមសាច់គោដែលយើងចៀនបាញ់មិញហើយនឹងកុំភ្លេចចៀនបងមាន់ដាក់ថែមពីលើផងអូខេខ្ញុំមានប៉ុណ្ណឹងសម្រាប់វីដេអូថ្ងៃនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើតាមញ៉ាំនៅផ្ទះបាយបាយ